សេចក្តីថ្លែងការណ៍ក្នុងនាមអង្គការសង្គ្រោះជនរងគ្រោះដោយសារសង្គ្រាមនៅកម្ពុជាបានយល់ឃើញថាដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិការទី5នៅថ្ងៃទី28ខែកក្កដាឆ្នាំ2013បានប្រព្រឹត្តទៅយ៉ាងឧឡារិកក្នុងឆន្ទៈដ៏ខ្ពង់ខ្ពស់បំផុតរបស់ប្រជាជនកម្ពុជាប្រកបដោយការគោរពនិងសេចក្តីថ្លៃថ្នូរនៅភពយោជិតដ៏ដងដំនេះ នៅគឺជាមោទនភាពដ៏ធំធេងនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយបានឆ្លុះបញ្ចាំងជាប្រវត្តិសាស្ត្រដែលគួរឲ្យកត់សម្គាល់បានថាកម្ពុជាពិតជាឆ្ពោះទៅរកសន្តិភាពនីតិរដ្ឋនិងការស្វាគមន៍យ៉ាងកក់ក្តៅពីបណ្ដាប្រទេសសហគមន៍អន្តរជាតិនិងបណ្ដាប្រទេសក្នុងតំបន់សម្រាប់ការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចប្រទេសនាយុគសម័យដ៏ជឿនលឿនខាងមុខនេះ ក្នុងនាមសមាជិកសមាជិកាទាំងអស់នៃអង្គការក្រៅរដ្ឋាភិបាលខ្ញុំសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងនៅការចូលរួមបោះឆ្នោតរបស់ប្រជាជនកម្ពុជាទាំងមូលដែលបានសម្ដែងនៅឆន្ទៈនិងផ្ដល់ការគាំទ្រជូនគណៈបកនយោបាយទាំងអស់ដែលបានចូលរួមប្រគល់ប្រជែងជ្រើសរើសតំណាងរាស្ត្រក្នុងនីតិការទី5ដោយជឿជាក់ថាគណៈបកនយោបាយទាំងអស់ ដែលបានទទួលសម្លេងគាំទ្រពីប្រជាជនកម្ពុជាពិតជាបន្ទុននៅអរិយាប័ត្របង្រួបបង្រួមជាតិអហិង្សាស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍជាតិឈានទៅមុខដើម្បីសុខុមាលភាពសង្គមរីកចម្រើនសេចក្តីថ្លៃថ្នូរនិងកិត្តិយសរបស់ប្រជាជនកម្ពុជាទាំងមូលពលគឺខ្មែរស្រឡាញ់ខ្មែរខ្មែររួបរួមជាតិខ្មែរឈ្នះទាំងអស់គ្នា នេះគឺជាកិត្តិយសលើឆាកអន្តរជាតិក្នុងឱកាសនេះផងដែរខ្ញុំសូមថ្លែងនឹងការគោរពដល់ខ្ពង់ខ្ពស់ជូនចំពោះប្រជាជនកម្ពុជានិងគណៈបកនយោបាយទាំងអស់សូមទទួលបានជោគជ័យនិងប្រាជ្ញាសេចក្តីស្រឡាញ់ដ៏ធំទូលំទូលាយចូលរួមបង្កើតរដ្ឋាភិបាលនីតិការទី5ដើម្បីដឹកនាំប្រទេសកម្ពុជា ឈានឆ្ពោះទៅមុខប្រកបដោយសន្តិភាពសេរីភាពការអភិវឌ្ឍដ៏រុងរឿងជានិរន្តរ៍សូមជូនពរដល់ប្រជាជនកម្ពុជានិងគណៈបកនយោបាយទាំងអស់ទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមទទួលនូវការគោរពស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតអំពីខ្ញុំ ភ្នំពេញថ្ងៃទី1ខែសីហាឆ្នាំ2013ប្រធានអង្គការសង្គ្រោះជនរងគ្រោះដោយសារសង្គ្រាមនៅកម្ពុជាហត្ថលេខានឹងថាប្រធានចាន់សុបិន